ើអ្នកណាដែលដឹងថារូបខ្ញុំឈឺចាប់រួចដោយស្លាប់ព្រោះធ្វើបាបចិត្តសង្សារព្រឹងសំដែងធ្វើបែងដួងថ្មធ្វើមិនឃើញពេលអូនឯកាទាំងចិន្តាឈឺផ្សាខ្ទេចខ្ទមអស់ហើយអាដតកាលអែមល្ហែមបំភ្លេចចោលទៅអូនណាបាញ់ច្បន់មិនដូចមុនឡើយបងប្ដូរហើយអូនដឹងទេតែយើងមិនអាចត្រូវគ្នាវិញឡើយយើងធ្លាប់បែកគ្នាម្ដងហើយបានចង់ចាប់ពីថ្ងៃទៅពួកយើងក៏ពាក់ព័ន្ធគ្នាទៀតគ្រប់យ៉ាងមិនមែនស្នេហ៍ពិតតួខំរំលឹកអតីតក៏ក្នុងចិត្តដឹងច្បាស់រៀងខ្លួនជួបហេតុអីក៏លោកធ្វើបែបនេះតែតែទៅក៏ចង់ដែរហេតុអីក៏សក់តែសាប្រុសសំអុយនោះទៀតហើយស្នេហ៍ស្នងអូនឈប់សោកាប្រឹងញញឹមហើយដើរទៅមុខលោករូបបងចេញពីដល់ខ្ញុំខ້ອຍទេក្បែររៀងបាទជាបង្កើកតើដាក់ខ្ញុំបែបនេះដូចបាទខ្ញុំខ້ອຍនិយាយត្រង់ត្រង់មកមិនបើស្ងាត់មិននិយាយមួយម៉ាត់ចឹងអ្នកណាទៅដឹងខ្ញុំនឹងទេវតាអីដូចតកាអើបអែមល្ហែបងភ្លេចចោលអេអានេះបាញ់ច្បន់មិនដូចមុនឡើយអញ្ចឹងវិញបងបដូរហើយអូននឹងទេតែយើងមិនអាចត្រូវគ្នាវិញឡើយយើងធ្លាប់បែកគ្នាម្ដងហើយបោះក្រោយសល់ត្រឹមអនិច្ចជួបវិញគ្រប់យ៉ាងមិនមែនស្នេហ៍ពិតខំរំលឹកអាដិតក៏ក្នុងចិត្តដឹងច្បាស់រៀងខ្លួនក្រោយសល់ត្រឹមអនិច្ចហូហូជួបវិញគ្រប់យ៉ាងមិនមែនស្នេហ៍ពិតទោះខំរំលឹកអាចតែក៏ក្នុងចិត្តនឹងច្បាស់រៀងខ្លួនទោះខំរំលឹកអាចតែក៏ក្នុងចិត្តมันอาจโดดดำลอกเจ้าจะทําให้มนุษย์อาแก้ออกจำแม่ลอกมีดังออดถ้าญมนักลอกนักจ้องจะโกดได้
ស្រឡាញ់ខ្ញុំហេតុអីលោកទុកខ្ញុំចោលហេតុអីបើលោកស្រឡាញ់ខ្ញុំហេតុអីក៏មិនមកអញ្ញាមិនមកជួបខ្ញុំអ្នកណាថាខ្ញុំមិនស្រឡាញ់នាងខ្ញុំស្រឡាញ់នាងហើយស្រឡាញ់ខ្លាំងទៀតផងតើឥឡូវនេះមានអីសំខាន់ជាងខ្ញុំទៀតតើប្លុកមិនមកជួបខ្ញុំពេញថ្លៃកុំយំអីព្រមនោះដូចបងគ្រាកន់ឡងស្នេហ៍ស្នងអូនឈប់សោកការ